ូជាបានរំលឹកខួប2ឆ្នាំនៃជ័យជំនះដែលស្នើសុំឲ្យតុលាការយុត្តិធម៌អន្តរជាតិបកស្រាយសាលក្រមស្ដីពីប្រសាទព្រះវិហារដោយបានអញ្ជើញវាគ្មិនមួយចំនួនរួមទាំងឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅណាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសដើម្បីធ្វើបឋកថារៀបរាប់បង្ហាញហេតុការណ៍កើតឡើងដើម្បីជាបទពិសោធន៍សម្រាប់អនាគតយុវជនដឹកនាំប្រទេសវេទិកាបឋកថាស្ដីពីបទពិសោធន៍នៃយុទ្ធសាស្ត្រផ្លូវច្បាប់ដើម្បីការពារប្រាសាទនិងតំបន់ប្រាសាទព្រះវិហារនៅតុលាការយុត្តិធម៌អន្តរជាតិបានធ្វើនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជានៅថ្ងៃទី10ខែកក្កដានេះដោយមានមនុស្សចូលរួមជាច្រើនរយនាក់កម្ពុជាបានដាក់សំណើទៅតុលាការយុត្តិធម៌អន្តរជាតិនៅថ្ងៃទី28មេសាឆ្នាំ2011ក្រោយទាហានថៃបន្តការវាយប្រហារប៉ុនប៉ងដណ្ដើមយកប្រាសាទបុរាណខ្មែរមិនចេះចប់មិនចេះហើយតាំងពីសង្គ្រាមនៅតំបន់ប្រាសាទព្រះវិហារនៅខែកុម្ភៈឆ្នាំ2011នឹងការទៀនទាយកទឹកដី4កណ្ដក់សញ្ញា6គីឡូម៉ែត្រក្រឡានៃទឹកដីក្បែរប្រាសាទព្រះវិហារហើយថៃបានបន្តសង្គ្រាមឈ្លានពានទៅលើប្រាសាទតាមន់និងតាក្របីរបស់ខ្មែរក្នុងខេត្តឧត្តរមានជ័យនោះថែមទៀតនាអំឡុងខែមេសាឆ្នាំ2011ដដែលនោះឯកឧត្តមហៅណាំហុងដែលតំណាងឲ្យកម្ពុជាក្នុងការចេញតទល់ផ្លូវច្បាប់ជាមួយនឹងភាគីថៃនៅតុលាការក្រុងឡាអេបានលើកអំពីចំណុចដែលកម្ពុជានិងថៃបានបង្ហាញនៅមុខតុលាការយុត្តិធម៌អន្តរជាតិនៅពេលនោះនិងបានបញ្ជាក់នៅមូលហេតុអ្វីបានជាតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេបានគាំទ្រសំណើរបស់កម្ពុជានៅពេលនោះសូមជម្រាបថាថៃធ្លាប់បានប៉ុនប៉ងឈ្លានពានយកប្រាសាទព្រះវិហារម្ដងដែរក្រោយកម្ពុជាទទួលបានឯករាជ្យពីបារាំងហើយថៃថែមទាំងបានចូលកាន់កាប់ខុសច្បាប់ប្រាសាទព្រះវិហារកាលពីឆ្នាំ1954នោះថែមទៀតនៅក្នុងការទៀមទាយកប្រាសាទព្រះវិហារពីថៃព្រះមហាវីរក្សត្រសម្ដេចព្រះនរោត្តមសីហនុបានប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិនៅថ្ងៃទី6តុលាឆ្នាំ1959នឹងនៅថ្ងៃទី15មិថុនាឆ្នាំ1962សាលក្រមតុលាការអន្តរជាតិបានប្រកាសឲ្យថៃត្រូវប្រគល់ប្រាសាទព្រះវិហារនិងទឹកដីព័ទ្ធជុំវិញប្រគល់មកឲ្យកម្ពុជាវិញនឹងតុលាការអន្តរជាតិបង្គាប់ឲ្យថៃដកកងកម្លាំងទាំងឡាយរបស់ខ្លួនចេញពីប្រាសាទនិងចេញពីបូរណភាពទឹកដីកម្ពុជាទៀតផងដែរនៅពេលនោះប៉ុន្តែក្រោមលេសបង្កហេតុដោយអតីតនាយករដ្ឋមន្ត្រីថៃអភិសិទ្ធិវិចារជីវ៉ាបន្ទាប់ពីកម្ពុជាបានដាក់ប្រាសាទព្រះវិហារជាបេតិកភណ្ឌពិភពលោកនៅថ្ងៃទី7កក្កដាឆ្នាំ2008នោះទាហានថៃក្រោមអតីតនាយករដ្ឋមន្ត្រីថៃចំនួននោះបានបញ្ជូនកម្លាំងចូលមកឈ្លានពានតែម្ដងនឹងក្រោយមកបានក្លាយជាសង្គ្រាមឈ្លានពានទឹកដីកម្ពុជានៅថ្ងៃទី4ទី5និងទី6កុម្ភៈឆ្នាំ2011នៅតំបន់ប្រាសាទព្រះវិហារនឹងក្រោយមកសង្គ្រាមបានរៀលដាលដល់ប្រាសាទតាមន់នឹងតាក្របីរបស់ខ្មែរក្នុងខេត្តរដូវមានជ័យនៅក្នុងសប្តាហ៍ទី4ខែកុម្ភៈឆ្នាំ2011ដដែលនោះការឈ្លានពានដោយសង្គ្រាមប្រាអាវុធខ្លាំងក្លានេះពេលនោះបានរងការវាយបករារាំងតបតទៅសត្រូវវិញដោយកម្លាំងកងយុទ្ធពលខេមរភូមិន្ទឯកឧត្តមហៅណាំហុងក្នុងការធ្វើបឋកថានេះព្រឹកមិញនេះបានថ្លែងថាកម្ពុជាបានដាក់សំណើទៅតុលាការយុត្តិធម៌អន្តរជាតិក្រុងឡាអេនៅថ្ងៃទី28មេសាឆ្នាំ2011និងបានស្នើឲ្យតុលាការយុត្តិធម៌អន្តរជាតិបកស្រាយសារក្រមឆ្នាំ1962និងកម្ពុជាបានស្នើឲ្យចេញវិធានការបណ្ដោះអាសន្នប្រឆាំងនឹងការវាយលុករបស់ថៃនៅថ្ងៃទី18កក្កដាឆ្នាំ2011តុលាការបានចេញវិធានការបណ្ដោះអាសន្នប្រឆាំងរារាំងការវាយលុករបស់ថៃវាគ្មិនបឋកថាបានលើកពីចំណុចតទល់គ្នាចំនួន2លើកលើកទី1នៅចុងខែឧសភាឆ្នាំ2011និងលើកទី2នៅខែមេសាឆ្នាំ2013ឯកឧត្តមហៅណាំហុងបានថ្លែងថាសំណួររបស់ចៅក្រមអន្តរជាតិលោកយូស៊ូហ្វក្នុងសវនាការចុងក្រោយថ្ងៃទី17មេសាឆ្នាំ2013បានសួរថាតើភាគីនីមួយៗបានប្រើផែនទីណាក្នុងឆ្នាំ1962ចម្លើយរបស់កម្ពុជាគឺប្រើផែនទីឧបសម្ព័ន្ធមួយដែលបង្ហាញព្រំដែនរវាងប្រទេសទាំងពីរចំណែកចម្លើយរបស់ថៃគឺប្រើខ្សែដែលត្រូវបានអនុម័តជាឯកតោភាគីដោយគណៈរដ្ឋមន្ត្រីថៃថ្ងៃទី11កក្កដាឆ្នាំ1962គឺជាការអនុម័តឯកតោភាគីក្រោយសាលក្រម1962របស់តុលាការយុត្តិធម៌អន្តរជាតិឯកឧត្តមឧបនាយករដ្ឋមន្ត្រីហៅណាំហុងបានថ្លែងប្រាប់អ្នកចូលរួមថាចម្លើយរបស់ភាគីថៃនេះពេលនោះគឺជាកំហុសដ៏ធំដែលថៃបានយកផែនទីក្រោយសាលក្រម1962សម្រាប់ការឆ្លើយតបទៅនឹងសំណួររបស់ចៅក្រមនោះឯកឧត្តមហៅណាំហុងបានថ្លែងថានៅថ្ងៃប្រកាសលទ្ធផលសវនាការថ្ងៃទី11វិច្ឆិកាឆ្នាំ2013តុលាការយុត្តិធម៌អន្តរជាតិបានសម្រេច
សំណើសុំធ្វើការបកស្រាយរបស់កម្ពុជាអាចទទួលយកបានថៃត្រូវដកទ័ពឬនគរបាលឬឆ្មាំចេញពីទឹកដីដែលថៃបានបោះទីតាំងនៅយកផែនទីឧបសម្ព័ន្ធមួយដែលកំណត់ខ្សែព្រំដែនតាមប៉យភ្នំព្រះវិហារពីកើតដល់លិចរហូតដល់ជើងភ្នំព្រះរាជទ្រព្យនិងថៃត្រូវដកទ័ពចេញពីប៉យភ្នំព្រះវិហារឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ចុងក្រោយថាកិច្ចប្រឹងប្រែងការពារប្រាសាទព្រះវិហារនេះគឺជាការបញ្ជាក់ឲ្យឃើញថារាជរដ្ឋាភិបាលកម្ពុជានិងសម្ដេចតេជោសែនបានបដិញ្ញាការពារបូរណភាពទឹកដីកម្ពុជាទាំងខាងលិចទាំងខាងកើតនិងខាងជើងដោយសូម្បីតែផ្ទៃដី4កណ្ដាក់សញ្ញា6គីឡូម៉ែត្រក្រឡាក៏ចំណាយថវិកានិងពេលវេលាទៅតវ៉ានៅតុលាការយុត្តិធម៌អន្តរជាតិផងដែរ